លំហាត់ប្រតិបត្តិពពួកអឺ logarithm អញ្ចឹងវាទាមទារឲ្យយើងចាំកន្លឹះនិងចាំរូបមន្តមួយចំនួន ដែលជា keyword ដែលជាចំណុចសំខាន់ចំណុចស្លាប់រស់របស់លំហាត់ណារបស់លំហាត់គួរឧទាហរណ៍ថាគួរ ចង់បាននិទេសល្អពេលប្រឡងបាក់ឌុបចង់ឆាប់ចេះចង់រៀនគណិតវិទ្យាថ្នាក់ទី12មុនគេខ្លីស្រួលរៀនហើយមានតិចនិចនៃការរៀនងាយឆាប់ចេះបងប្អូនចាប់អារម្មណ៍ចង់រៀនគណិតវិទ្យាថ្នាក់ទី12ត្រៀមប្រឡងបាក់ឌុបដើម្បីបាននិទេសល្អសូមបងប្អូនទំនាក់ទំនងមកគ្រូតាមរយៈលេខ Telegram 093 38 97 99ឬ chat ចុះ page សូមអរគុណ លើកជូនបងថា keyword និងចំណុចសំខាន់សំខាន់នៅក្នុងអាលំហាត់ logarithm អញ្ចឹងបងឯងត្រូវដឹងឧទាហរណ៍ថាគូជូន keyword មុនចុះតែគូជូនចំណុចដែលបងឯងត្រូវត្រូវចងចាំត្រូវដឹងណាត្រូវដឹងអញ្ចឹងបងអូនត្រូវដឹងថាប្រសិនបើ ln 0ណា0បូកហ្នឹងណាគឺវាចេញដកអាណនេះបងត្រូវដឹងអាហ្នឹងមកហើយប្រសិនបើ ln ណាប្រសិនបើ ln នៃបូកអាណអូនត្រូវដឹងថាស្មើអ្វី គឺស្មើបូកអាណនេះចំណុចនេះគឺសតដូចជាចំណុចស្លាប់រស់ចំណុច keyword របស់លំហាត់ limit ពួក logarithm គឺបងត្រូវចេះអាហ្នឹងហ្មងហើយបើអត់ដឹងវាពិបាកធ្វើណាឧទាហរណ៍មួយទៀតឧទាហរណ៍ថា limit x ខិតជិត0ណាឧទាហរណ៍ថាខិតជិត0ឬក៏0បូកចុះ0បូកឧទាហរណ៍ថា x ស្វ័យគុណ n ហើយ ln x ចេះអាហ្នឹងគឺបងត្រូវដឹង0ហើយ n នេះធំជាង0 n នេះធំជាងឬស្មើ1ទីហោណានេះនេះនេះចឹងបងអូនត្រូវដឹងសាច់រឿងអាហ្នឹងហ្មងដឹងសាច់រឿងវាហ្មងចឹងគូរំលឹកជូនថាពេលដែលយើងធ្វើលំហាត់តាកតងទៅនឹងណែពពួក logarithm ហ្នឹងបងត្រូវនឹកឃើញអាពួកអញ្ចឹងចឹងជាចំណុចស្លាប់រស់ដូចជា ln 0ដល់អាណ ln នៃបូកអាណបូកអាណដូចជា limit គឺជិត0 ln x ស្វ័យគុណ n ln x ចេះនេះនេះ x គុណ n ln x ចេះ0 n នេះមានន័យធំជាងឬស្មើ1អញ្ចឹងវាអាច1វាអាច2វាអាច3ទៅតាមលំហាត់ឥឡូវគូសុំលើកប៉ុណ្ណឹងសិនហើយធ្វើលំហាត់ហើយចាំដល់ពេលជួបតាណាគូនឹងប្រាប់គន្លឹះនិងចំណុចសំខាន់សំខាន់នៅកន្លែងនឹងតែម្ដងឥឡូវយើងធ្វើចំណុច A មកណាគឺគណនា limit អញ្ចឹងគូដាក់ថាគណនា limit ណាគឺគណនា limit បាទគណនា limit បាទអញ្ចឹងពាក្យថាគណនា limit មានន័យថាឲ្យយើងធ្វើ limit ហ្នឹងហើយណាគណនា limit បាទ OK ជាងយើងធ្វើកធ្វើចំណុច A មុនគ្រូមើលបាទ limit A គឺអឺ x ខិតទៅរ៉ូមួយខាងឆ្វេងនេះមួយខាងឆ្វេងមួយខាងដកនោះមានមួយខាងឆ្វេងនៃពលពណ៌នេះគឺ x ln អឺ4ដកនឹង3 x ហើយដក x ក្រែងចេះនេះនេះបែបហ្នឹងនេះឃើញទេបែបហ្នឹងណាបែបហ្នឹងអញ្ចឹងបងប្អូនផ្ដាច់ limit ក៏បានជំនួសចូលក៏បានអញ្ចឹងឧទាហរណ៍បើសិនបើគ្រូផ្ដាច់គ្រូសរសេរថា limit អឺ x ខិតជិត1ខាងឆ្វេងហើយនៃ x ពីព្រោះ limit ហ្នឹងវាផ្ដាច់បានណាគុណនឹង limit បាទណាគុណនឹង limit x ខិតជិត1ខាងឆ្វេងនៃ4ដក 3x រួចដក x ក្រែងចេះនេះហើយបិទមួយចប់វិញណាមានន័យថាគ្រូផ្ដាច់អានេះព្រោះ limit ផលគុណគេផ្ដាច់អញ្ចឹងបានណាគ្រូឧទាហរណ៍ថាអញ្ចេះបងណាឧទាហរណ៍ថាគ្រូគ្រូរំលឹកជូនបងប្អូនថាឧទាហរណ៍ថាអញ្ចេះឧទាហរណ៍ថាបើ limit x ខិតជិត a អឺ f x អញ្ចេះហើយគុណជាមួយនឹង c នៃ x អញ្ចេះជាងគេមានសិទ្ធរក limit l មករក limit c មកឃើញចម្លើយរួចចាំគុណគ្នាមកក៏បានដែរណាក៏បានដែរនេះគឺជា a នៃ l គុណនឹង limit x ខិតជិតណា a នៃ c នេះឃើញទេនេះគឺបែបហ្នឹងឯងមានន័យថា limit គេអាចផ្ដាច់បានណាគុំលឹកមានន័យថាគេអាចផ្ដាច់បាន OK ហើយពេលផ្ដាច់បានអានេះជំនួសទៅអានេះមួយហើយមួយហើយនៅស្ងៀមសិនទៅហើយនេះយើងគិតលេខទៅណាគិតលេខទៅអានោះនេះផ្លេច ln មែន ln นั่นแหละផ្លេច ln នេះ ln នេះឃើញទេ ln នេះមួយខាងឆ្វេង OK ln អឺជិះបានប៉ុណ្ណឹងហើយគ្រូចាប់ដើមជំនួសចូលអានេះមួយវាត្រូវគុណនឹងជំនួសចូលគឺ ln ជួនបាន4ដក3គុណនឹង1ដក1ការ៉េចែនេះគូគូជំនួសចូលហើយគូជំនួសចូលអានេះខិតជិត1អានេះ1ដែរជំនួសចូលមកជួលកន្លែង x បាទជួលកន្លែង x ជួលកន្លែង x នេះណាជួលកន្លែង x នេះជួលកន្លែង x នេះមក ហើយយើងគិតលេខទៅយើងមិនដឹងអានេះ ចង់បាននិទេសល្អពេលប្រឡងបាក់ឌុបចង់ឆាប់ចេះចង់រៀនគណិតវិទ្យាថ្នាក់ទី12មុនគេខ្លីស្រួលរៀនហើយមានតិចនិចនៃការរៀនងាយឆាប់ចេះបងប្អូនចាប់អារម្មណ៍ចង់រៀនគណិតវិទ្យាថ្នាក់ទី12ត្រៀមប្រឡងបាក់ឌុបដើម្បីបាននិទេសល្អសូមបងប្អូនទំនាក់ទំនងមកគ្រូតាមរយៈលេខ Telegram 093 38 97 ឬ chat ចុះ page សូមអរគុណ ដក3អានេះមួយហ្នឹងជឿឃើញដក4 9 14 0លេខ1ហ្នឹងគឺជប់សេហើយគឺវាទៅជាឃើញ ln នៃ0ចឹង ln នៃ0ស្មើអីនេះគ្រូដូចគ្រូប្រាប់មុនឃើញទេ ln នៃ0ដោះអាណន់មានន័យ0ខាងបូកក៏ដោយតែ ln នៃ0គឺដោះអាណន់ណាចឹងបងអូនដឹងអាដូចគ្រូប្រាប់តែ keyword របស់ logarithm ហ្នឹងចឹងព្រោះហ្នឹងវា0បាទណាព្រោះព្រោះអឺព្រោះបាទណាព្រោះ ln នៃ0គឺចេញដកអាណន់បាទណា ln នៃ0បាទណា ln នៃ0គឺដកអាណន់ OK ណា OK ln 0នេះ0មានន័យ0ខាងស្ដាំណា0ខាងស្ដាំជឿយើងឆ្លើយមកដូចនេះណាដូចនេះគឺ A ស្មើនឹងដកអាណន់បាទនេះយើងឃើញយើងយើងឃើញចម្លើយ A1 រួចគូហុំលឹមណាគូហុំ OK បាទគូហុំ A មកណាដកអាណន់ចឹងគូគូហុំណាណានេះបងប្អូនទម្លាប់ធ្វើរួចគូហុំបាទធ្វើរួចគូហុំឲ្យស្អាតចឹងគូគូហុំជូនបងប្អូន។